បាទអូខេសួស្តីបងប្អូនបាទកំតនអានតណាមកទស្សនាជាមួយនឹងសំយង15កៅអីឆ្នាំ97បាទឡានធូថ្លៃបាទឡានតម្លៃក្រំទីផ្សារបងប្អូនណាបាទកែងកែងហ្នឹងស្អាតតែម្ដងទឹកថ្នាំឲ្យស្អាតមកជុំម៉ាស៊ីនបបលេខឲ្យស្អាតបាទបាទក្រមឲ្យស្អាតគួសមអាចទទួលយកបានបាទទឹកថ្នាំមកជុំអីគឺមិនចាំធ្វើទេបងប្អូនណាបាទគឺស្អាតតែម្ដងបាទជាមួយនឹងឡាន97 15កៅអីបើយានេះដែរទៅបងប្អូនឃើញចាស់ស្ដាយហីបាទនៅវីដេអូនេះឡានបើយានេះបាទឡាននេះដែរបាទនៅតកែវបងប្អូនណាបាទនៅតកែវយើងនឹងទេបាទសម្រាប់បងប្អូនបាទដែលមានបំណងចង់បានឡានទូថ្លៃឡានតម្លៃក្រំទីផ្សារបងប្អូនណាបាទនឹងហើយអាចតំណតំណងព័ត៌មានបន្ថែមបានជាមួយលេខខ្ញុំបាទឡាននេះដែរនៅតកែវបាទឬឃើញចាស់ស្ដាយវាបៃឆ្នាំតក្រោយទ្វារក្រោយនឹងមិនតិចទេបាទដូចឃើញចាក់ស្ដាយអញ្ចឹងបងណាបាទទាំងក្នុងទាំងក្រៅអីនៅស្អាតបាទទទួលយកបានតម្លៃក៏ធូរដែរបាទតម្លៃក៏ធូរដែរបងប្អូនណា15កៅអីឆ្នាំ97តម្លៃហ្នឹងគឺធានាតម្លៃក្រំទីផ្សារមែនតើបាទសម្រាប់បងប្អូននៅតាមដាល់ខេតនានាបាទអាចមកមើលបានឃើញទេបាទឯកសារមកគ្រប់ជូនបងប្អូនអត់បញ្ហាទេបាទជាមួយនឹងកៅអីក្រហមលេខខ្មៅតបូស៊ីណូរីជីណលឡប៉ុងបាទនឹងហើយបងប្អូនយើងនៅចិត្តនៅឆ្ងាយអីបាទអាចតំណងសាក់សួរព័ត៌មានបន្ថែមបានបងប្អូនណាបាទជាមួយលេខខ្ញុំនៅពីខ្សែញ៉ឹង Telegram បាទអាចសាក់សួរបានបាទអាចសួរសួរបានឡានទូថ្លៃបាទ15កៅអីបងប្អូនអត់សូវមានលុយបាទចង់បានល្មមល្មមយកទៅប្រើបីបាទអាចមកមើលបានបាទអាចមកមើលបានបាទយើងនៅផ្លូវជ្រេច3អង្គតសោមយើងនឹងទេបាទបងប្អូនស្គាល់ទេអង្គតសោមផ្លូវជ្រេច3យើងនឹងបាទតកែវយើងនឹងទេបានយោងតោបាទវានៅគូសមបងប្អូនណាបាទអាចទទួលយកបានអាចយកទៅប្រើប្រាស់បានអាចយកទៅរស់ស៊ីបានយកទៅប្រកបអាជីវកម្មបានដឹកនេះដឹកនោះម៉ាសេតបាទម៉ាសិនបបលេខស្អាតហ្នឹងហើយសិនតិចអីម៉ាសេតបងប្អូនយើងគ្រាន់តែវាស្ទើរតិចតួចវាចេះតែមានហើយឡានយើងតម្លៃប៉ុណ្ណេះបាទបើសិនជាឡានតម្លៃប៉ុណ្ណេះស្អាតទាំងអស់បងប្អូនយើងមិនទៅទិញអារាប់មើលទេបងប្អូនណាបាទមែនអត់ហ្នឹងហើយបានតម្លៃ 5-6000 ស្អាតបងប្អូនយើងសុកចិត្តតែ 5-6000 ហើយមិនតែចំណាយលុយតែញ៉ារាប់ម៉ឺនទេបាទហ្នឹងហើយបងប្អូនបាទតែឡានបើយានេះនៅគួសមបងប្អូនណាបាទទាំងបាទក្នុងក្រៅសិនរាប់លេខបាទគឺនៅគួសមបាទនៅ 70% យកទៅប្រើប្រាស់បានយកទៅប្រកបជីវកម្មយកទៅរកស៊ីបានបាទតម្លៃទូថ្លៃហ្នឹងហើយមានលុយមកមមអត់សូវមានលុយចង់ចាប់ផ្ដើមជីវកម្មថ្មីចាប់ផ្ដើមជីវកម្មមុនដំបូងហ្នឹងມັນខំដល់ឡើយហ្នឹងហើយបងប្អូនយើងបាទអញ្ចឹងក៏អរគុណច្រើនបងប្អូនណាបាទចង់បានអាចទទួលបានអរគុណ